ក្រវែងចោលរឿង4យ៉ាងបើអ្នកចង់មានសំណាងនៅក្នុងឆ្នាំ2020បាទសួស្តីបងប្អូនទាំងអស់គ្នាក៏ដូចជាសូមគោរពនឹងជម្រាបសួរទៅដល់ Fan របស់ Business Cambodia ទាំងអស់គ្នាផងដែរបាទខ្ញុំសុធាបានវិលត្រឡប់មកសាជាថ្មីនៅក្នុងកម្មវិធី Leader Talk Show របស់ Business Cambodia ផងដែរជារៀងរាល់ថ្ងៃបាទ Business Cambodia តែងតែនាំមកនៅវីដេអូខ្លីៗក៏ដូចជាអត្ថបទល្អៗជាច្រើនមកចែកជូនបងប្អូនទាំងអស់គ្នាដើម្បីទុកជាចំណេះដឹងក៏ដូចជាទុកជាបទពិសោធន៍បាទចែករំលែកទៅកាន់ជនរួមជាតិរបស់យើងបាទទាំងក្នុងនិងក្រៅប្រទេសផងដែរថ្មីបើកយើងបាទជិតដាច់ឆ្នាំ2019ហ្នឹងមែនទេបាទនៅសល់តែប្រហែលថ្ងៃទៀតទេគឺយើងឆ្លងទៅដល់ឆ្នាំ2020ហើយបាទក្នុងឆ្នាំ2019នេះតើអ្នកទាំងអស់គ្នាបានធ្វើអ្វីខ្លះបាទបានសម្រេចសមិទ្ធផលក៏ដូចជាបាទបានសម្រេចគោលដៅនៅក្នុងក្តីសម័យរបស់ខ្លួនក៏ដូចជាមានភាពរីកចម្រើនសុខទុក្ខយ៉ាងណាដែរបាទជួយខមមិននៅខាងក្រោមវីដេអូខ្ញុំផងបាទជីទូទៅក្នុងរយៈពេល1ឆ្នាំយើងទាំងអស់គ្នាខិតខំប្រឹងប្រែងធ្វើការរកស៊ីទាំងអ្នកទាំងអស់គ្នាបាទទាំងខ្ញុំបាទខ្ញុំជាអ្នកធ្វើការក៏ខ្ញុំខិតខំប្រឹងប្រែងធ្វើការអ្នកទាំងអស់គ្នាដែលកំពុងតែស្ដាប់នឹងអ្នកខ្លះគាត់ក៏ជាអ្នកធ្វើការអ្នកខ្លះគាត់ជាអ្នករកស៊ីអញ្ចឹងយើងខិតខំប្រឹងប្រែងទាំងអស់គ្នាសួរថាយើងប្រឹងប្រែងនឹងគឺគោលបំណងយើងចង់បានអីបាទយើងចង់ផ្លាស់ប្ដូរខ្លួនយើងចង់អភិវឌ្ឍខ្លួនយើងឲ្យបាទឲ្យឈានឡើងមួយកម្រិតទៀតបាទមិនមែន1ឆ្នាំនៅប៉ុណ្ណឹងបាទខិតខំប្រឹងប្រែងដើម្បីឲ្យឆ្នាំក្រោយនៅប៉ុណ្ណឹងទៀតទេគឺយើងខិតខំប្រឹងប្រែងដើម្បីឲ្យឆ្នាំក្រោយយើងក្លាយទៅជាមនុស្សម្នាក់ទៀតបាទដែលមានសមត្ថភាពខ្ពស់បាទដែលមានទេពកោសល្យខ្ពស់ដែលមានជំនាញខ្ពស់ដែលមានចំណូលខ្ពស់ជាងឆ្នាំមុនបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូខ្ញុំសូមសួរមួយសំណួរអ្នកណាដែលចង់រីកចម្រើននៅក្នុងឆ្នាំ2020បាទជួយខមមិននៅខាងក្រោមវីដេអូខ្ញុំមួយមកបាទអ្នកណាខ្លះចង់រីកចម្រើននៅក្នុងឆ្នាំ2020អ្នកណាខ្លះចង់ឲ្យចំណេះជំនាញនិងចំណូលអ្នកទាំងអស់គ្នារីកចម្រើននៅក្នុងឆ្នាំ2020បាទជួយខមមិនមកបន្ទាប់ពីបងប្អូនខមមិនហើយបាទខ្ញុំសូមឲ្យបងប្អូនក្រវែងចោលរឿង4យ៉ាងនេះបាទបើសិនជាចង់មានសំណាងនៅក្នុងឆ្នាំ2020រឿងទី1ដែលអ្នកទាំងអស់គ្នាត្រូវក្រវែងចោលឲ្យបានមុនឆ្នាំ2020បាទគឺផ្នត់គំនិតអវិជ្ជមានមួយចំនួនបាទនៅក្នុងឆ្នាំ2019អ្នកទាំងអស់គ្នាឆ្លងកាត់មួយឆ្នាំហើយអ្នកទាំងអស់គ្នាប្រកាសជាដឹងថាផ្នត់គំនិតមួយចំនួនរបស់អ្នកទាំងអស់គ្នាដែលធ្លាប់បានគិតបាទក្លបបានគិតមកកន្លងមកក្នុងឆ្នាំ2019ផ្នត់គំនិតណាខ្លះក៏ដូចជាបាទការគិតណាខ្លះដែលមិនផ្ដល់ភាពរីកចម្រើនក៏ដូចជាមិនផ្ដល់ផលវិជ្ជមានមកឲ្យអ្នកទាំងអស់គ្នាបាទគួរតែលះបង់វាចោលទៅបាទលះបង់វាចោលទៅមើលបកគលដែលជោគជ័យមើលបកគលដែលគេផ្លាស់ប្ដូរខ្លាំងជាងយើងលឿនជាងយើងខ្ពស់ជាងយើងទៅមើលបកគលហ្នឹងបាទបើអាចសួរគាត់បានថាបងហេតុអីបានបងផ្លាស់ប្ដូរខ្លាំងម៉េចខ្ញុំជឿថាស្រុកខ្មែរមិនមែនជាបាទស្រុកខ្មែរប្រទេសកម្ពុជាយើងមិនមែនជាប្រទេសមួយដែលកំណាញ់ទេបាទពួកគាត់ដែលជោគជ័យនឹងពួកគាត់ពេលខ្លះគាត់ចង់ចែករំលែកមែនទែនប៉ុន្តែយើងមិនទៅសួរគាត់បាទយើងអត់ទៅសួរគាត់យើងនៅខ្មាស់យើងនៅអៀនយើងនៅភ័យអញ្ចឹងយើងអត់ដឹងថាពួកគាត់ប្រើតិចនិចក៏ដូចជាប្រើវិធីសាស្ត្រអីបាទដើម្បីផ្លាស់ប្ដូរខ្លួនពួកគាត់ទេដូច្នេះហើយផ្នត់គំនិតអវិជ្ជមានមួយចំនួនរបស់អ្នកទាំងអស់គ្នាដែលបង្អាក់ដំណើរបង្អាក់ភាពរីកចម្រើនក៏ដូចជាបាទបង្អាក់ការអភិវឌ្ឍខ្លួនរបស់អ្នកទាំងអស់គ្នាដែលវានៅធ្វើឲ្យអ្នកទាំងអស់គ្នាសំហើយនឹងសុញបាទសុញសាញមិនអាចធ្វើអ្វីបានហ្នឹងបាទផ្នត់គំនិតបាទមួយចំនួនហ្នឹងគឺអ្នកទាំងអស់គ្នាបាទព្យាយាមកាត់ចោលបានក៏កាត់ទៅបាទបើយល់ល្អគឺកាត់ចោលហ្មងបាទកុំទុកផ្នត់គំនិតបែបហ្នឹងគឺធ្វើឲ្យអ្នកទាំងអស់គ្នាសុញមិនអាចរីកចម្រើនបានទេនៅក្នុងឆ្នាំ2020ខាងមុខរឿងទី2ដែលអ្នកទាំងអស់គ
្នាត្រូវក្រវែងចោលឲ្យបានមុនឆ្នាំ2020បាទគឺទម្លាប់ចាស់ចាស់ទម្លាប់មិនល្អនិងទម្លាប់អាក្រក់ទម្លាប់ដែលធ្វើឲ្យអ្នកទាំងអស់គ្នាមិនរីកចម្រើនមួយចំនួនខ្ញុំជឿថាអ្នកទាំងអស់គ្នាមួយចំនួនដែលមានទម្លាប់អាក្រក់ហើយប៉ុន្តែអត់កែដោយសារមូលហេតុអីចម្លើយគឺខ្ជិលបាទគឺចប់តែម្ដងចំណុចនេះគឺប៉ះពាល់មែនតើអ្នកទាំងអស់គ្នាទម្លាប់របស់អ្នកទាំងអស់គ្នានឹងគឺធ្វើឲ្យបាទជីវិតអ្នកទាំងអស់គ្នាមិនរីកចម្រើនទេពាក្យមួយឃ្លាគេនិយាយថាបាទទម្លាប់និងទង្វើគឺជាមាតាបិតានៃលទ្ធផលបាទជាការពិតជាក់ស្ដែងពិតមែនបាទទំលាប់និងទង្វើដែលអ្នកទាំងអស់គ្នាកំពុងតែបំពេញកំពុងតែធ្វើកំពុងតែប្រឹងប្រែងនៅក្នុងបាទពេលបច្ចុប្បន្ននេះវានឹងហុចឲ្យលទ្ធផលផ្លែផ្កាបាទស្រូវចូលជង្រុកនៅថ្ងៃអនាគតជាក់ជាមិនខានដោយមិនអាចប្រកែកបានប៉ុន្តែបើសិនបើទំលាប់និងទង្វើអ្នកទាំងអស់គ្នាបាទខ្ជិលច្រអូសមិនខិតខំប្រឹងប្រែងដើរលេងស៊ីចាយផឹកបាទផឹកស៊ីស្រីញីហឺហានៅក្នុងបច្ចុប្បន្ននេះបាទមិនខិតខំប្រឹងប្រែងនៅក្នុងបច្ចុប្បន្ននេះទង្វើនិងទំលាប់របស់អ្នកទាំងអស់គ្នាក្នុងពេលបច្ចុប្បន្នហ្នឹងនឹងបង្កើតចេញទៅជាលទ្ធផលឲ្យអ្នកទាំងអស់គ្នានៅក្នុងថ្ងៃអនាគតអ្នកទាំងអស់គ្នាបាទឈឺកាពះឈឺពោះវៀនឈឺថ្លើមឈឺសួតបាទកើតរោគលើសជាតិអាស៊ីតបាទហិនហោចប្រាក់កាសបាត់បង់បាទគ្រួសារប្រពន្ធកូនបាទធ្លាក់ខ្លួនទៅជាអ្នកក្រដោយសារតែបាទទង្វើនិងទម្លាប់បាទដែលអ្នកទាំងអស់គ្នាបានធ្វើពីក្នុងពេលកន្លងមកវិជាអតិពលនឹងហុចផលមកឲ្យអ្នកទាំងអស់គ្នាក្នុងថ្ងៃអនាគតនឹងចូលដល់ចំណុចទី3ដែលអ្នកទាំងអស់គ្នាបាទត្រូវតែក្រវែងចោលឲ្យបានមុនឆ្នាំ2020បាទក្រវែងចោលថ្ងៃហ្នឹងបាទកុំទុកស្អែកបាទចូលដល់ឆ្នាំ2020គឺយើងអត់មានរឿងទាំង4យ៉ាងនឹងទៀតទេបាទរឿងទី3គឺទំនាក់ទំនងមិនប្រក្រតីឬក៏បាទទំនាក់ទំនងដែលគ្មានបានការដែលភាសាខ្មែរយើងនិយាយឲ្យស្រួលស្ដាប់គេហៅថាអត់ប្រយោជន៍បាទទំនាក់ទំនងហ្នឹងគឺយើងសំដៅទៅលើបាទការរាប់អានបងប្អូនធម៌បាទមិត្តភ័ក្តិមួយចំនួនការប្រាស្រ័យតាក់ទងជាមួយមនុស្សទូទៅនៅក្នុងសង្គមហ្នឹងបាទយើងត្រូវមើលថាទំនាក់ទំនងមួយណាដែលជាទំនាក់ទំនងល្អទំនាក់ទំនងមួយណាដែលបាទជួយឲ្យយើងរីកចម្រើនបាទជួយឲ្យយើង grow up ជួយឲ្យយើងចំណេញបាទមិនមែនថាយើងទៅតាក់ទងគេយើងចង់បានចំណេញយើងជាមនុស្សលោភទេប៉ុន្តែយើងត្រូវរាប់អានមនុស្សណាដែលធ្វើឲ្យយើងចំណេញហើយគេក៏អាចបាទទាញផលចំណេញពីយើងទៅបានដែរគេហៅថា grow up together គឺយើង share ការចែករំលែកទៅវិញទៅមករវាងបាទបុគ្គលមួយទៅបុគ្គលមួយទំនាក់ទំនងមួយចំនួនมันបានទាញអ្នកទាំងអស់គ្នាឲ្យទៅផ្លូវល្អទេបាទពួកគាត់ទាញអ្នកទាំងអស់គ្នាទៅផ្លូវអបាយមុខបាទស្រីស្រាលបែងបាទពីលីអវ៉ាសែបាទដើរសេពគប់មិត្តភ័ក្តិបនភឿនចោលប្រពន្ធចោលកូនបាទយូយូទៅខ្លាយជាមនុស្សញៀនស្រាបាទយូយូទៅខ្លាយជាមនុស្សមានស្រីខ្លាយជាមនុស្សញៀនលបែងដើរចោលផ្ទះសំបីមកភ្លេចប្រពន្ធភ្លេចកូនបាទទៅធ្វើរឿងអាក្រក់អាក្រក់មួយចំនួនធ្វើឲ្យបាត់បង់កិត្តិយសបាត់បង់គេឈ្មោះបាទដោយសារតែអ្នកទាំងអស់គ្នាបាទមានទំនាក់ទំនងជាមួយបុគ្គលដែលមិនល្អមិនប្រក្រតីមួយចំនួនបាទអាចជាមិត្តភក្តិក៏ដូចជាបងប្អូនក៏ដូចជាអ្នកដែលស្គាល់គ្នាមិត្តរួមការងារអីចឹងណាប្រសិនបើទំនាក់ទំនងហ្នឹងមើលទៅបាទមិនប្រក្រតីក៏ដូចជាអត់ប្រយោជន៍សម្រាប់យើងទេបាទគួរតែកាត់ចោលឲ្យបានមុនឆ្នាំ2020បើសិនជាអ្នកទាំងអស់គ្នាចង់រីកចម្រើនក៏ដូចជាចង់ផ្លាស់ប្ដូរខ្លួននៅក្នុងឆ្នាំ2020ខាងមុខចំណុចចុងក្រោយគេបាទគឺចំណុចទី4ដែលអ្នកទាំងអស់គ្នាត្រូវក្រវែងចោលបាទមុនឆ្នាំ2020បាទគឺក្តីសម័យដែលមិនសមហេតុផលខ្ញុំជឿថាចំណុចនេះធន់មែនតើហើយចំណុចនេះនៅពេលដែលខ្ញុំនិយាយអាចនឹងប៉ះពាល់ប៉ុន្តែអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំសិននៅពេលដែលអ្នកទាំងអស់គ្នាស្ដាប់ចប់បាទចាំជួយខមមិននៅខាងក្រោមវីដេអូខ្ញុំផងថាចំណុចទី4ដែលខ្ញុំលើកយកមកបកស្រាយនេះសមហេតុផលដែរឬទេដែលខ្ញុំឲ្យអ្នកទាំងអស់គ្នាបោះចោលក្តីសម័យដែលមិនសមហេតុផល
មនុស្សដែលកើតមកលើផែនដីយើងនេះមិនថាតែជាតិសាសន៍ណាមិនថាតែបរទេសឬកម្ពុជាតែងតែមានបំណងប៉ងប្រាថ្នាគោលដៅនឹងក្តីសម័យបាទនៅក្នុងចិត្តនៅក្នុងអារម្មណ៍នៅក្នុងបេះដូងមានជាប់ជានិច្ចបាទតាំងពីធំដឹងក្តីមកប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាបាទមានសិតក្តីសម័យក៏ដូចជាសិតគោលដៅអ្នកទាំងអស់គ្នាត្រូវមើលពីស្ថានភាពខ្លួនឯងសិនបាទងាកមកមើលសមត្ថភាពរបស់យើងសិនងាកមកមើលលទ្ធភាពរបស់យើងសិនបាទតើសួរថាតើយើងអាចដើរទៅលើផ្លូវដែលទៅកាន់គោលដៅនឹងក្តីសម័យនឹងបានអត់ឧទាហរណ៍អ្នកទាំងអស់គ្នាចង់ខ្លាយទៅជាតារាចម្រៀងម្នាក់បាទដែលល្បីចង់ខ្លាយជាអ្នកចម្រៀងល្បីតាំងពីកើតមកគឺខ្ញុំចង់ខ្លាយជាអ្នកចម្រៀងល្បីប្រាប់ខ្លួនឯងអញ្ចឹងបាទប្រាប់អ្នកជំនាញខ្លួនអញ្ចឹងប្រាប់ឪពុកម្ដាយអញ្ចឹងប៉ុន្តែងាកមកមើលសម្លេងខ្លួនឯងវិញបាទសម្លេងដូចទាបាទសម្លេងដូចកបីបាទសម្លេងគឺមិនប្រុសសំបីតែនិយាយក៏គ្មានទឹកដមដែរកុំថាដល់ច្រៀងសួរតែក្នុងមួយជីវិតនឹងអ្នកទាំងអស់គ្នាអាចខ្លាយទៅជាអ្នកចម្រៀងបានអត់ចម្លើយគឺភាគរយសឹងថាគ្មានបាទគឺ 0.0.01% នៅពេលដែលអ្នកទាំងអស់គ្នាដឹងថាបាទសមត្ថភាពនិងទេពកោសល្យអ្នកទាំងអស់គ្នាមិនអាចខ្លាយទៅជាអ្នកចម្រៀងបានទេហេតុអីបានជាអ្នកទាំងអស់គ្នានៅបន្តក្តីសម័យដ៏មិនសមហេតុផលនឹងតទៅមុខទៀតអ្នកទាំងអស់គ្នាត្រូវចេះជ្រើសរើសគោលដៅក៏ដូចជាចេះសែតក្តីសម័យរបស់អ្នកទាំងអស់គ្នាឲ្យស័ក្តិសមជាមួយនឹងសមត្ថភាពក៏ដូចជាស័ក្តិសមជាមួយនឹងទេពកោសល្យរបស់យើងទើបយើងទទួលបានលទ្ធផលល្អនៅក្នុងថ្ងៃអនាគតសូមកុំបណ្ដោយឲ្យក្តីសម័យដែលមិនសមហេតុផលទាំងអស់នឹងនៅជាមួយអ្នកទាំងអស់គ្នាជាច្រើនឆ្នាំមកហើយហើយឲ្យវាបន្តនៅជាមួយអ្នកទាំងអស់គ្នាក្នុងឆ្នាំ2020ខាងមុខទៀតអ្នកទាំងអស់គ្នានឹងគ្មានផ្លូវរីចម្រើនបានទេចង់រីចម្រើនក្នុងឆ្នាំ2020ត្រូវបោះចោលក្តីសម័យណាមិនសមហេតុផលបកំឲ្យវាមករំខានមកបំផ្លាញមកបង្អាក់ពេលវេលានៅក្នុងការរីចម្រើនរបស់ជីវិតយើងនៅក្នុងឆ្នាំ2020បាទខាងមុខទៀតជាចុងក្រោយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាក៏ដូចជាអរគុណទៅដល់ Fan របស់ Business Cambodia ទាំងអស់គ្នាផងដែរដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ទាល់ខ្លួនតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសុធានឹងនៅទីនេះនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា Seva Eselida Unity ទាន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eselida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត